ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Thithi នៅពេលនេះផងដែរចាសក៏សំណុំយកនៅវីដេអូមួយដើម្បីចែកជូនទៅដល់អស់លោកអ្នកប្រិមិត្តចាសដែលនិយមចូលចិត្តតាមដានជាមួយនឹងចាសព័ត៌មានសិល្បៈនានាក៏ដូចជាព័ត៌មានសង្គមពី Channel នឹងខ្ញុំចាសអញ្ចឹងសម្រាប់វីដេអូមួយនេះផងដែរគឺយើងជាវីដេអូបន្តភីណាចាចឹងសម្រាប់វីដេអូមុនគឺលោកអ្នកបានឃើញហើយតេតងទៅនឹងសកម្មភាពថតរូបចាមុនពេលសម្រាប់កូនរបស់អ្នកនាងសួវិសេនិងលោកថូមីចានៅក្នុងអសម្លៀកបំពាក់បូរាណចាមានពាក់មកកត់ដែលឡាយវីដេអូមួយនេះវិញចាគឺយើងតែនៅក្នុងឈុតចាបែបបូរាណមួយទៀតហើយចាដូរឈុតផ្សេងវិញម្ដងណាចាចាអញ្ចឹងគឺតារាទាំងពីរឌុំនេះលោកអ្នកតែងតែជ្រាបហើយគឺគាត់តែងតែនិយមបង្ហោះជាមួយនឹងអសកម្មភាពក៏ដូចជារូបថតចាស្វីតស្វីតរបស់ពួកគាត់ទាំងពីរនាក់ជាហោហែតែម្ដងចាឲ្យកណ្ណាតគៀចិត្តដល់ថ្ងៃសម្រាប់កូនហើយអញ្ចឹងហើយចាគឺអសុវិសាក៏ចានឹងអធមមីចាគឺគាត់ចារៀបកម្រងហើយមុនណាចាដើម្បីត្រៀមនឹងថតរូបអញ្ចឹងគឺថាដល់ថ្ងៃនេះគឺគាត់ដល់ចាប់ដើមថតតែម្ដងចាអញ្ចឹងរយៈពេលនៃការថតមើលទៅគឺត្រូវចំណាយពេលយូរចាច្រើនម៉ោងផងដែរចាហើយសម្រាប់សុវិសាផងដែរដោយសារតែគាត់មានផ្ទៃពោះអញ្ចឹងទៅគឺថាមើលទៅរាងហត់បន្តិចហើយចាជាពិសេសទៅតទៅនឹងការតុបតែងខ្លួនហើយនឹងស្លៀកពាក់បែបបុរាណបែបនេះចាមើលទៅគឺហត់ចំនួនគាត់តែម្ដងណាចាដែលឡាយតែចង់បាននៅរូបភាពចាដ៏ស្រស់ស្អាតចានៅពេលដែល baby នៅក្នុងពោះអញ្ចឹងទៅគឺត្រូវតែទ្រាំសិនចាចាហើយប្រិមិត្ត fan ជាច្រើនដែលគ្រប់ត្រចា idol ទាំងពីររូបនេះគឺគាត់កំពុងតែទន្ទឹងរង់ចាំមើលថាតើរូបថតចានៅពេលដែលចាថតរួចរាល់ហើយកាត់តរួចហើយចេញមកហ្នឹងមិនដឹងថាមានភាពចាស្រស់ស្អាតនិងប្លែកភ្នែកប៉ុណ្ណានោះទេចាចាអញ្ចឹងឥឡូវនេះដែរក៏សូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងវីដេអូទាំងស្រុងតែម្ដងតេតងទៅនឹងសកម្មភាពចាផ្សេងៗនៅក្នុងការថតនៅវីដេអូចាថតរូបភាពចាមុនពេលសម្រាប់កូនរបស់អ្នកនាងសុវិសានិងលោកថូមីពី Channel របស់នាងខ្ញុំដូចតទៅចាហើយកុំភ្លេចចុច Subscribe ចានឹងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតេតងទៅនឹងសកម្មភាពតារាព័ត៌មានជាតិនិងអន្តរជាតិជាច្រើនទៀតនៅពេលនេះដែរនាងខ្ញុំក៏សូមអរគុណនឹងជម្រាបលាព័ត៌មានជាតិនិងអន្តរជាតិ